នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក បាទពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទជួនច័ន្ទបុត្រសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃពុធ14កើតខែបោះឆ្នាំវកអាទិស័កពុទ្ធសករាជ2567ដែលត្រូវនឹងថ្ងៃទី11ខែមករាគ្រិស្តសករាជ2017បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅនេះ អ្នកទូតបកប្រឆាំងចំនួន17នាក់ដែលគេចាត់ទុកថាជាអ្នកទូតមេនិកសិកាស្នើមេដឹកនាំរបស់ខ្លួនដំកល់ផលប្រយោជន៍ជាតិជាធំក្នុងពេលជួបសន្ទនាជាមួយបកកណ្ដាលអំណាចក្រុមប្រជាជាតិការងារគណៈបកសង្គ្រោះជាតិរៀបចំឯកសារសុំដំឡើងស្ថានីយទូតព្រះអាទិត្យដាក់ទៅសាលារាជធានីភ្នំពេញ លោកដិនពុទ្ធីអាចនឹងត្រូវតឡាការដោះលែងក្រោយសវនាការថ្ងៃទី 13 ខែមករាខាងមុខនេះយើងនឹងមានបទសម្ភាសន៍ផ្ទាល់ជាមួយភរិយារបស់លោកនាពេលបន្តិចទៀតនេះទិន្នន័យរបស់អង្គការ NASA បង្ហាញថាអត្រាបាត់បង់ព្រៃឈើនៅកម្ពុជាលឿនជាងគេនៅទូទាំងពិភពលោកនិងព័ត៌មានដទៃទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទជួនច័ន្ទបុត្រសូមជូនព័ត៌មានពិស្ដា លោកនាយកស្ដាប់ជាទីមេត្រីសកម្មជននិងមន្ត្រីគណៈបកប្រឆាំងដល់7នាក់ដែលកំពុងជាប់ឃុំនៅក្នុងពន្ធនាគារព្រៃសរស្នើឲ្យមេដឹកនាំរបស់ខ្លួនរក្សាជំហរក្នុងពេលជួបសន្ទនាជាមួយបកកណ្ដាលអំណាចដោយត្រូវដំកល់ផលប្រយោជន៍ជាធំពួកគេអះអាងថាស៊ូទ្រាំរស់ក្នុងពន្ធនាគារជាបន្តទៅទៀតប្រសិនបើការចរចាក្នុងពេលខាងមុខនេះថិតក្រោមសម្ពាធនយោបាយឬមានហេតុផលអ្វីផ្សេងដែលនាំឲ្យប៉ះពាល់ដល់ផល ប្រយោជន៍ជាតិជាធ្នូដែលអាចឲ្យពួកគេនៅក្រៅឃុំសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្ដីរាយការណ៍របស់លោកមមនីរតអំពីរឿងនេះដំណើររីគណៈបព្វប្រឆាំងមណ្ឌលកំពង់ចាមដែលដឹកនាំប្រតិភូជួបជុំអ្នកជាប់ឃុំចំនួន17នាក់កាលពីព្រឹកថ្ងៃទី16មករាបង្ហាញសុទ្ធិធានិយមចំពោះការលះបង់របស់ពួកគេដែលចាត់ទុកថានេះជាមោទនភាពសម្រាប់ប្រទេសជាតិដែលមានមនុស្សហ៊ានលះបង់សេចក្តីសុខផ្ទាល់ខ្លួនថ្លែងប្រាប់អ្នកកាសែ
ដែលមានសកលភាពល្អធម្មតាបន្ថែមពីលើនេះអ្នកជាប់ឃុំទាំងនោះនៅមានចំហរឿងប៉ឹងក្នុងពពហេតុរ៉ៃភាពនិងប្រជាធិបតេយ្យលោកម៉ាមីនីបានមានចំនួនថាដេតាការជាប់ឃុំរបស់ពួកគេគឺឋានៈក្រុមហេតុផលនយោបាយហេតុនេះក្នុងពេលស្ថានភាពនយោបាយបានបើករោភាពប្រកដីឡើងវិញអ្នកទោះម្នាក់ទៅការទាំងអស់នឹងមានសេរីភាពដូចដើម ក្រុមនៅរាជភិបាលអន្តរជាតិរបស់គាត់ណាដែលគាត់ជានាយកការគាត់មិនគិតពីសេចក្តីសុខក៏គឺគាត់គិតពីទិដ្ឋភាពជាតិជាធំបាទវាហើយជារាជភិបាលហើយជាក្តីសង្ឃឹមរបស់កូនខ្មែរទាំងអស់គ្នាតើទៅនឹងភាពជាប់គាំងផ្នែកនយោបាយនេះការពិខែទី5មករារដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានឆ្លើយតបភ្លាមៗចំពោះការស្នើសុំរបស់លោកកម្មសខាដែលចង់ឲ្យមានជំនួបរបស់បកទាំងពីរ ที่ขัดต่อเป็นขนมไทยแต่มวยลูกสาวเคยมีเจ้าไทยจำนวนระบบปะแตงปีอายทเวลาหนกร้อยไทยดับมวยมักกระดาก็เป็นใต้ปีวิเลียเจ้าเลี้ยในการจูบสันตินี้คือนมันตวนบางกำหนดเป็นหลายทีการปีจองไข่ธนูชนะปีปอนอัปรมวยลูกสาวเคยอยู่ปันนโยรัฐมนตรีนึกเจอรัฐมนตรีกระทรวงมหาดไทยสัญญาถ้าบอกกันเลยสมาคมอาร์ทฮอกบูเนี่ยเนื้อไอแก่ลิขิตการรวงในโกโจบอลลูกนี้จะระยะ คือปะแตงปีหนึ่งเต้าจูบเนื้อดำใบร่วมมันชูใบดอกสายขนมหรือนี่ไอ้บานฉับก่อปันไตรโรโฮมันดอกปีนี่เกณฑ์นมันตอนดังปีมูลหายดับใบแต่รวมไอ้การสัญญานี่เต้าขอขานหรือเต้าประไรเจดูชนิดตัววิ่งจุ่มวิ่งอยู่นี่ลูกอูบีเดะประเทศเวดิกานาโกดยลเคยท่าปัญหานี่เมียนแต่ลูกซอมแรงซีเต้แต่ไอ้ดังจะบักจริงกี้ไฟบาลูกซอมแรงซีผมเมนจะได้กู้หรือจะกู้พิกีในตัวอังขนมกาจอจ้า ก็เป็นแต่ขนมทะเลจีเมดหนึ่งนวมปะลูกโยนเคยท่ายางนาการสำไรเจ็ดขนมรับบังทั้งกันเลยทองก่อนยังก่อนมันจะเป็นตัวลูกทองกาลอยจานอะไรยังว่าสั่งมีต้องการอะไรในตาจูบคลีเนี่ยเรื่องนั้นเป็นจะต้องเรื่องอยู่ใบอย่างนั้นเรื่องไหนก็ได้ก็ไม่จะต้องเรื่องอยู่ใบต้องจะต้องเรื่องที่เราจะต้องรู้ตัวอังบัตรอะไรก็ไม่แต่ก็อังดูใบก็อังยินทางลูกใบหรือไม่ก็ลูกใบแต่คลีก็ตอนนั้นลูกใบของเวทีการจอช้าได้ลูกใบเฉลยเป็นก่อนนั้นไม่จะเรื่องความ
การวิพีระบอลูอูบิเดนิคือหักตัวบันเตปิกาอาอังระบอลูกตอกไอซานและจีเนียนอมเปียระบอลปะการดำเนินเนียนอมเปียรูปนี้ทุลักบรรเจ้าทาลูกซามเรนซีและจีพิกีดอกสไลค์ลงเรื่องนโยบายในเตียนเฮย ท่านกรมแพทย์พอลิเฮย์บัดตัวจีลูกซามเรนซีคอมชี้เยี่ยมโลลานอกคังกราวแบบน้าก็มันจะอธิปอลากเกาะนามวยต่อการจอจาระบอบปะตึงปีเจียนนูลอยยานักโนดำนักการจงกรอยนี่ลูกซามเรนซีและตระบานรัฐบิบาลทางความมันออยโจตรกวิ้งบานปราบูฮาซาฮริคุนลอยมันสัจใจหมดตัวเลือกรัฐบิบาลพูนจุนมีเปรคะไม่ปะประชังรูปนี้บานเฮารัฐบิบาลทายเจอรัฐบิบาลได้จึงเพลิงมวนแถมเจียทองไม่จ้างไปเตียน การประปราตุลาการหนึ่งการดักกำลังประดาบพุทธเพื่อตุกบกปนิ่งในนโยบายเหมือนเลือกคณะปาสังกรุจิสคือขนมบ่มนองจองอ้อยปะไปช้างใบบะหนึ่งจดต้นซอยปนอกเปียกพลเรืองนี่ลูกอูบีได้โยนเคยท้ามันชูบายได้ละอ้อบ่มพดนุ่งกาบซาซาในนโยบายได้กับปงจวบแกงหนุ่มไปเลยคือเมียนแต่สำรองสำรวนหรือเวียงเนี่ยนโยบายหนึ่งเนี่ยนโยบายปนอก เกิดเหมือนดาวไปเลยเนี่ยจวบคมในเตากิจจตุกทางจีนตัวมันเนี่ยสกาบ้านลานจุนนวลแบบไพ่ใบเนี่ยหายได้กับปงคมคลื่นนักนนปันธนิกีขนมนุ่มเมียนสกามาจนนโยบายเนี่ยกาเปียสตีมันลุ่มมันไตรจวนขั้วโกโจบอหนึ่งสกามาจนได้ทีดับบอลบังเกาะพองขยมมามันนีรัดอาจีเจริพนมเป่ง บาดลูในนิจิติเมตรัยกรมปัจจัยกติตูรตัวประหัตเตอร์ดาเรียบจำลาวโดยคณะปะสุนครูชิตเปลี่ยนนิคมปุงรถไอกษาดำลางองแตนสายตูรตัวนิเนตีตังมวยเตี้ยขนงรีจิตินิพนมปิงคราวเปลี่ยนดาอภิบาลไทยกันดาเหมือนอาลัญญาโดยดำลางองแตนในกรงตัดขมายกาปิชนำเตมิงเนี่ยคลอมมือพนายอภิวัตสังคมเลือกลางทับประเสริฐบรัฐอภิบาลปิดจิมเหมือนเรียเรียงการดำลางตูรตัวนิเมน หนึ่งเหมือนมีนปัญหาไว้เต้พรัวทากณะปะแตงปีบานพร้อมเปรียงคณีรุ่ยจะหายอัมพีกากรุงบังการตุรตัวแปรอัตตระบอกคณะปะประชังนี่ลูกตินสักการยามีนสกเรียกาจงกรอยแตะตรงหนึ่งดำเนินการนี้โดยต่อเติมกรมการเงินประจัยกติระบอกคณะปะสังกรุจิตกรุงหนึ่งบรรจุลิขิตในปีการเรียบจำดำลางสถานในตุรตัวแปรอัตตระหรือสันทีวีเติร์สลาลิขิตในพรมเป็นในเปิดฉับฉับนี้ ดัมเบิลสนาสมดัมลางองตายตัวนิจิตทำไมมาลองเตียดมนตรีนอมเปียกคณะปะสังกรุจิตลูกยายมปนิรัตได้จินเนตตัวบรรทุกเลือกการิบจำดัมลางตัวนี้ไอ้ดังนักไทยที่ดมวยเมียกระถาครมฮอนดาตัวบินโยสถานในตัวแปรตึกนึ่งดัมลางองตายนึ่งสถานในสายเพลียมเพลียมกลายปีสลาดิขณีพรมปิงเป็นนักหนึ่งอาณาญาติเลือกตีตังทำไมโจเจียนในกระไดลูกยายมปนิรัตมันต้อนบานมันจะปีตีตังทำไมในนาลายตี ตัวสควอลพลังหนึ่งหายแต่ยืนหนึ่งดักเอสมาสมการญาติตุลาองแตนเตรียมไว้ในเปิดในบ้านในการญาติตุลาองแตนคือในจับตาเหมือนกันหนึ่งใบการทานการกรงดาลิขัดสนาสมดำลางองแตนตัวแปรตัดจิตทำไมมาลองเตียนนี้ในกราบเปรียญญาโทแค่กันดาลเหมือนอาณาญาติอายกรมประจัยกติเลิกองแตนตัวแปรตัดในขนมพรมสตึงจื้อสังกัดดาวเมียนกรองตักไม้การปีคายเมษาชนำปีปอนดับประมวย กรามแฮดพอลท้าเหมือนก้าต่อว่าจำตัวปีประเกียบกวาดจำนวนมาภัยมวยเนี่ยก่อปัญตายคณะปะสังครุเชียดมันเจียธาอาญาโทคายกันดาลเหมือนอาณาญาติอ่อยเลือกองตายนทุรตัวนี้เชี่ยแฮดพอลนโยบายจารันเจียงจำพวกตีตังทำไมในวิ่งถวยตบตายโลกยายมปนิรัตมันต้อนบานมันเจียธาตีตังในกันลายนาจะบาหลอกกระดิ้ยตายโลกอาหางถาตีตังทำไมนี้คือเจียดใดวิลสายดันเมียนจำไงประมาณเชียประมาณกิโลเมตรปีเรามันจะทานวัดพนม ลูกมันแทนทาได้ในเชิดใดสกามจนคณะปะสังกรุเกียรติปราจุนหายเอลเลนี้คณะปะบันเทือพลังรังรอยรอหายเนื้อคลอมเมลพนายอภิวัตสังกุมลูกมันดัดเมียนนี้มีนประสาทาการดำลังองตายหนึ่งสถานในตุรกีแปรตัดมันแม่นเกี่ยงปีบาลนกตีบัสนเกียรติภิบาลปัจจิมินชันเตะไอ้คณะปะประชังมีนตุรกีแปรตัดแมนุกลูกปัญญาทาองตายกรมหนตุรกีสับจิจรันหนึ่งองตายตุรกีมวยจำนวนเตี้ย มันได้ลือทางเป็นปัญหาในเปิดปุ่มเกย์สมการอนุญาตเลือกองตายในตีอันนี้เป็นอะไรกันนั่นคือตัวแม่ในดับสายนโยบายเดียวกันจำเบอร์ของอยากเป็นปีไปอยากตัดปิ้นนะแล้วฟังเชียร์การชุบชุมเคลียร์ในมีหนังมีเชียร์แต่ละกาโยโปรมจากในการบังเดย์ของใครสุดมันโดนของใครโคจรบอของการสกัดเคลื่อนเดี๋ยวบอสถานะปะประชังพองนะเพิ่มกันทาเป็นลือในการประกาศตัวช่วยเปิดตัดมันอาจจะเชียร์ตัดหน้ากาประตูนะ คณะปะประชังมันเรียบจำกลุ่มโรงตัวแปรตัดนี่
ក្រោយពីគណៈបកជាប់ឆ្នោតទាំងពីរបានព្រមព្រៀងលើការបញ្ចប់ចំនួននយោបាយកាលពីថ្ងៃទី22កក្កដាឆ្នាំ2009កម្រងចំណាយលើការបង្កើតទទួលប្រាក់ទឹកនេះត្រូវប្រើប្រាស់ថវិកាប្រមាណជា3លានដុល្លារសហរដ្ឋអាមេរិកមកទល់ពេលនេះថវិកាដល់គណៈបកប្រឆាំងទទួលបានពីការបរិច្ចាករបស់សាធារណជន មានចំនួនជាង70ម៉ឺនដុល្លារសហរដ្ឋអាមេរិកខ្ញុំទីនសាការីយ៉ាអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកបាទតកតងទៅនឹងរឿងរ៉ាវរបស់លោកដិនពុទ្ធីដែលត្រូវបានអាជ្ញាធរចោទថាបានបើកឡានបុកមន្ត្រីនគរបាលព្រំដែនប៉ោយប៉ែតម្នាក់ឲ្យសន្លប់នោះនៅពេលនេះយើងបានឮដំណឹងថាសាលាឧទ្ធរគ្រងនឹងបើកសវនាការបណ្ដឹងសុំនៅក្រៅឃុំរបស់ប្រធានសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្
ដែលមានសេរីភាពវិញក្រោយសវនាការថ្ងៃទី13មករាខាងមុខនេះ បាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងភ្ជាប់តាមខ្សែទូរស័ព្ទសម្ភាសផ្ទាល់ជាមួយនឹងលោកស្រីហ៊ុំជ្រៀនដែលជាភរិយារបស់លោកដិនពុទ្ធីនិងលោកដិនធីរិទ្ធប្អូនប្រុសបង្កើតរបស់លោកដិនពុទ្ធីដើម្បីសាកសួរបន្ថែមជុំវិញបញ្ហានេះបាទខ្ញុំបាទសូមជម្រាបសួរលោកស្រីហើយនិងលោកដិនរិទ្ធីពីចម្ងាយបាទ ฮัลโหลบาดฮัลโหลมีสู้บ้องบาดชมิบสู้ลูกชายตั้งปีลูกเดินปุถีเตรตลากาเตรสมัติเกจจับยุทธคุมแข็งเต้นนั่งได้บ้านติจูกวาดเดือดปุ่นตีเกียดได้เต้ยังบ้านเตาจูบจะบ้องจังเตาจูบสกตกวาดมัน ไม่ดองไอ้บ่งจังบานใบดองหายหายนั่งไงไปแต่ยื่นบานจุ่มพวกชมครูนไอ้ตัวบานเคยลูกเดินปุถีจิตเลือกตีมุ้ยคือเคยเนื้อเปลือกเด็กทอดลูกหายจับดักคุมดักขนอดได้นงจ้าสถานเพียบเนื้อขนมปุ่นตันเนียกีระบอกลูกเดินปุถียังไม่ได้เต้ไอ้กาเกตักควัดไงตีมาไปบุญนั่งควัดเนื้อขนมนั่งเย็นมาไปเพียงเนี้ยบ่งนงตะตุกนั่ง บาทมาเคยบ้านมาเคยกับมวยเนี่ยปันตาเลยไงตีสามสิบคือเกอไอ้กวาดมันเลยทางกระดาษเนี่ยยังสวนบ้านเกงเป็นยังอ่ะบ่บาทให้กวาดบ้านกวาดบ้านนี่ยีประดามพญาไอ้คลาดได้เต้เปลี่ยนได้จูกวาดหนึ่งจีบิเซ่เตะตรงหนึ่งเรื่องราวได้เกตเตอร์กิจเจ้าทารานบกไอ้นั่งตากวาดนี่ยียังไม่คลาดได้จะปราบดาวลูกใส่บาท ยัยถ้ากวาดมันบ้านบกไฟโดยจะเตะไก่เจ้าไอ้นั่งมาบองกวาดบ้านไปยาทาบวงโกดโรมเส้นลานไอ้จังคือกวาดอัดไอ้ลานกวาดชกนึงมาไกลให้เล็กติดตั้งกวาดดาวโจเลยจังกวาดใหญ่ๆยังจังบาดเป็นนะได้ลูกใส่บ้านติดจูบลูกเดินไปที่จีจงกรอยประมาณไงหายนี่ยังไงอยู่ที่นี่บองตีสมัยไง จังติดดับบ้างไงติดดับอ๋อนั่งไงติดดับมาเซอร์ไม่ยังไงบ่าเนื้อเป้ได้จูบจูบนี่ตาเนี่ยใส่เมียนตำลึงไอ้จงกรอยชลายชลองขณีเต้บีปลุกทำไมนี่ยังเคยอาบิบาแคดบนเตียเบียนเจนั่งบานผลลอยเปียธาอาจหนึ่งเมียนกาดอสไรเนียดับใบเอาเมียนกาดอเลยลูกเดินปุถีไอพองตาใส่เรื่องนั่งเนี่ยใส่บานติดเจคณีจมวยนั่งสวามียังไม่คลาดได้บ่า ยำตัวสกตกวาดไทยยำถึงคำท่าไงไงดอกนี้ตะไซเทียมนั้นบานตัวผมคลีนะบ้องใบเนี่ยไอไงไงตีดับใบนี้ยำบานลำนังเมตุวิชาไอเทียมนั้นลังสาวนาไงตีดับใบแต่ไม่ตะวีกวาดเนี่ยตอนนี้นะบ้องเลยคุ้มไปหนึ่งในในโตนั่งไง ในไงไงตีดับใบหนึ่งไอ้ยมถึงคำแผลใดถ้าถึงคำท่าในตีดับใบนั่งกวาดนั่งลูกตลาการนั่งดอกเลงกวาดอีกจังนะบาดมีไอ้คลาดมีไอ้คลาดเฟือเอายืนมีนสังคมนั่งกลายแต่ปีภาษาระบอบลูกอภิบาลแค่บนเตียบินเจย์ทานหนึ่งอาจมีนกาจอจากนี่ไอ้ดอกเลงเป็นยังบ้างยมถึงคำท่าลูกตลาการแค่บนเตียบินเจย์นั่งกวาดตะตัวเปียสะใจยมได้ตาผมคลีนั่งอ่ะบ่ง
บาดบาดคือสมนัวบอกย่อมกลายปีกาสังคมระบอบลูกใส่ตัวตาลูกใส่อาจมีนบานตมรอยเอกลักษณ์ปีอัญญาโทษที่ได้ท้าอาจเกินหนึ่งดอกเลงก่อนเต้ บางเชียงซัวท่ากลายแต่ปีกาสังคมท่าตุลาการอ่านหนึ่งโยกปีอรบสะใส่ได้อ่างท่าลูกเดินปุถีนั่งเหมือนเมียนฟื้อไอโคชิปิเซ่เหมือนบานบักบกเตอร์ดอลลูกมันเตรนโกบาลปรุมได้นุ่งตาอัญญาโทมีบานปัดดอลดมรอยไอดอลเนี่ยใส่ได้เต้ท่าหนึ่งเมียนกาดอกเลย គាត់មិនដល់ពុំមានអីទេប៉ុន្តែខ្ញុំសង្ឃឹមខ្លួនឯងហ្នឹងបងបើសាក់ស័យខ្ញុំទាំង3ហ្នឹងទៅបញ្ជាក់នៅតឡាការថ្ងៃទី10ហ្នឹងហើយនឹងថ្ងៃទី13ហ្នឹងគាត់នៅទៅវិញគាត់ឡើងតាវណ្ណាហ្នឹងអញ្ចឹងខ្ញុំសង្ឃឹមថាលោកតឡាការនៅអីខ្ញុំពេញហ្នឹងរីករាយខ្ញុំពេញហ្នឹងគាត់នឹងរយយុទ្ធធម៌ពិតប្រាកដ เอาไปเชื่อมยังนะมองบาดบาดให้เชื่อมเส้นจีนกาจอจ้าออยดอเลงเมนตาคางเพียกีเนี่ยใส่นั่งยูโปรมตัวตัวโดยสรุปเต้หรือมวยก็เตรียมตีออยเบียนกาสมตัวจมพัวกาจับจันล้อมหรือมวยกาจับประกันกาจับดักขนอไอจีดาวหรือมวยก็บานกีดอเลงให้ก็โปรมเรียนเทเตอร์เบอร์กุมย้ำตัดจับบอกย้ำคือมันจังตือยินปัญหาอี นี่เป็นบ้องสมอิตาโลกตลาดกากรโรยติดคอดอกเลงกันบ้านนั่งยมไปทำมันจังไปยินไอเฉาจังนะบ่าสมอิตากรวยจุ๋ยแก่บ้องในเชื่อมกวาดเลยขนมปุ่นแต่เนื้อเพี้ยนนั่นคือกอดชื่อกอดเมียนถือให้ยมเตือนนั่งเมียนไอเต้เมียนดาตัดในตัดบ่อนัดไปแต่เป็นนั่งนั่งจังเชื่อมเมียนกับนัดไอตัดชาจังดังดอเชี่ยจังไอเต้ยมสมอิตาโลกตลาดกา บอกเลยไปเชื่อมตั้งบ้านเลยบ้านเนื้อเป็ดในจูบลูกเดินปุถีปีมาเซมเป็นเนื้อปุ่นตะเนียกีนึงลูกเดินปุถีนึงก่อนเมียนอารมณ์หรือมวยเมียนแต่สนะยังได้หรือมวยยังนะในเชื่อมก็จะตัวนั่งได้ทำไม่ได้ไม่แต่ปัญไตเชื่อมทำเหมือนไอเต้เชื่อมแต่ทำใหญ่แต่กวาดจังก็สมอยกวาดกระเถิบหัวกวาดชื่อหลังเรียหลังทะเลใหญ่หลังบ่งกวาดชื่อเมียนอย่างนี้ ชื่อเชิงพองกวัดวินกับแปงพองอ่ะบ้องกวัดเนี่ยพวกอะไรแบบนั้นไปกวัดเรียกเราไทยกับนักโกนพองไอพองจังให้นำมุ้ยกวัดดังแต่บุกคนคนอัดเรียนรอไอบ้านคนเอิมดังตีอ่ะบ้องจังโกนประมาณเนี้ยได้สมตัวบ้างจังยำโกนใบบ้องโกนปีมุ้ยมุ้ยเดินเฉวินนั่งอายุดับสามสิบนำให้มุ้ยเตี้ยตีตีเดินลำรัดนั่งบุญสิบนำอ่ะบ้องบ้าน ให้ไปในตู้ยังมาควบกันแล้วให้เอิมตั้งปีบองบุญชนะกันเลยตู้ยังกันเลยเอิมให้จังกวาดกวาดจับบุกบุกไม่ทาปกปนโรไอ้บ้านให้โกนคือตู้ยังเบรียยังตั้งเป็ดหลอดบองอ่ะเนี่ยนึงจังเรียตั้งโกนเรียตั้งเอิมในขนมไอ้ปุ่นตะเนียกีน้องให้บ้านทำสเกอร์ไอ้ยุติจูบก็ได้ยอดแต่บองยอดแต่หลอด จังการเชิญชวนเลยติดจูบก่อนในปุ่นตะเนียกีไอ้นั่งเหมือนเมียนการีเรียงไอ้เต๋อบาดไอ้เต๋อบองก่อนเอาชุดธรรมดาโดยจะเต๋อโดยจะไอ้นั่นบองบาดเอาคุณจังลูกโอนโปรบลูกนั่งก่อนเลยจะมวยนั่งได้ใช่ไหมส้มจูบโอนโปรบลูกติดบานเต๋อลูกเทเรตบาดจ้าจ้ากดเลยจ้ากดเลยเนี่ยบองบาดอ่ะลูกจะมีสู้เทเรตบาด บาดเฮ้ยบัสนจีเมียนกาจอจ้าดัมเบย์บานลูกเดินปุถีโดยกลายกรงในกลายคุมวิ่งรุ่ยคลุนวิ่งนั่งตาตาขนมเนียมจีโปนหรือบอลลูกนั่งตาลูกโปรมตัวโดยสรุลเต้หรือมวยก่อเมียนกาการตุกเหมือนศพจัดไอ้แบบนาทีหรือมวยก่อบานดอสไรคณีจอบปนังเฮ้ยก็จอบเต้ดัมเบย์ประตอตำนาจีบุพีบธรรมดาต่อตุพีบบ้าง
ខ្ញុំមិនសូវឮទេពេលដែលពេលដែលបងថ្លៃឬប្អូនថ្លៃនិយាយមិញហ្នឹងច្បាស់ជាងធ្វើតាមគាត់តិចមើលគាត់ដាក់មាត់យ៉ាងម៉េចដាក់ទូរស័ព្ទយ៉ាងម៉េចបាទ ហ្នឹងបាទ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 ប
ខ្ញុំអត់មានការបដិងផ្ដាល់អត់មានថាមានអីទេគឺខ្ញុំសុខចិត្តបងសុខចិត្ត นั่นไงខ្ញុំសូមយល់អំពីជំហររបស់គ្រូសាស្ត្រតើសូមសួរមកម៉ាត់ទេហើយជឿថាបងអាចដើរបើកបុកគេបានទេសាច់រឿងនឹងជំពោះដែលជាប្អូនប្រុសផ្ទាល់វិញគិតយ៉ាងម៉េចដែរចំពោះនេះហ្នឹងបងខ្ញុំអត់បានខ្ញុំអត់អត្តបាយទេបងព្រោះថាគាត់អត់បានប៉ះគេផងហ្នឹងបងអត់បានប៉ះលោកឈិនសិតហ្នឹងគឺឡាននឹងស្គាល់តែម្ដងបងអញ្ចឹងហ្នឹងបងបាទគឺគាត់ បានដេកដួលហើយមុខឡានដែលខ្លួនឯងហើយគាត់ធ្វើមនុស្សថាគាត់សន្លប់ឬក៏ខ្យល់គោឲ្យអត់ដឹងដែរបងហ្នឹងហើយបានគឺនៅនឹងស្គាល់តែម្ដងអត់មានរោមម៉ាស៊ីនអត់មានធ្វើកង់អីទេបងអញ្ចឹងណាបាទធីរិតមានដែរដឹងថាបងប្រុសរបស់ធីរិតលោកដិនពុទ្ធីហ្នឹងមានទំនាស់អីមានគំនុំគុំគួនអីជាមួយនឹងលោកឈៀនពិសិដ្ឋទេក៏ឡង មក អត់មានទេបងអត់មានហ្នឹងអត់មានតំណអត់មានការគុំគួនអីជាមួយលោកធានពិសិដ្ឋហ្នឹងទេបាទឬមួយលោកឈៀនពិសិដ្ឋមានតំណមានអីគុំគួនអីជាមួយលោកដិនពុទ្ធីវិញទេអត់បងអត់មានទេបងអត់មានទេបាទអញ្ចឹងខ្ញុំអរគុណណាស់អរគុណទាំងធីរិតអរគុណទាំងលោកស្រីហុំជ្រៀនដែលជាភរិយារបស់លោកដិនពុទ្ធីដែលបានផ្ដល់ការសម្ភាសន៍នេះហើយនឹងផ្ដល់ជំហររបស់ពីខាងគ្រួសារមកវិញបាទសូមជម្រាបលាតែត្រឹមនេះ បានលោកនាងជាទីមេត្រីអ្នកច្បាប់ជំរុញឲ្យអង្គការសង្គមស៊ីវិលយកចិត្តទុកដាក់ស្វែងរកយុត្តិធម៌សម្រាប់ស្ត្រីរកស៊ីផ្លូវភេទម្នាក់ដែលស្លាប់ដោយលងទឹកក្រោយពេលធ្លាក់ទឹកទន្លេសាបនៅពេលដែលក្រុមសន្តិសុខខណ្ឌដូនពេញដេញចាប់បងស្រីរបស់ស្ត្រីដែលលងទឹកស្លាប់លើកឡើងពីភាពមិនច្បាស់លាស់ក្នុងការដាក់ពាក្យបណ្ដឹងករណីនេះដោយសំអាងពីកង្វះធនធាននិងមិនដឹងថាអាចរកយុត្តិធម៌បានតាមរបៀបណាស្របពេលដែលអាជ្
ក្រុមរឿងប្រមត្តនទេសាធារណជនទាំងអង្គការសង្គមស៊ីវិលអាចដាក់ពាក្យបណ្ដឹងស្វែងរកយុត្តិធម៌ដល់ជនរងគ្រោះស្ត្រីរកស៊ីផ្លូវភេទម្នាក់ឈ្មោះប៉ែនសុគន្ធាហៅស្រីម៉ៅត្រូវបានអ្នកឃើញហេតុការណ៍កាលពីយប់ថ្ងៃអាទិត្យទី1ខែមករាឆ្នាំ2017លើកឡើងថាត្រូវក្រុមសន្តិសុខរបស់សាលាខណ្ឌដូនពេញជាច្រើនអ្នកដេញចាប់រហូតនាងធ្លាក់ទឹកនិងបានលងទឹកស្លាប់ លើពីនេះមានអាងថាសន្តិសុខដែលបានដេញនាងទៅដល់មាត់ទន្លេសាបត្រង់សួនខាងក្រោយក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជានោះបានរៀបរៀងមិនឲ្យមានអ្នកជួយស្រីម៉ៅថែមទៀតនាយកប្រតិបត្តិអង្គការក្រុមអ្នកច្បាប់ការពារសិទ្ធិកម្ពុជាលោកហុងកំសួនមានប្រសាសន៍ថាក្នុងសំណុំរឿងប្រមត្តនគឺចាំបាច់ណាស់ដែលត្រូវរកយុត្តិធម៌ឲ្យជនរងគ្រោះ ទោះបីមានសំណងប្រចាំខែប្រចាំខែទីចំក្មេងយ៉ាងនេះជារឿងមនុស្សស្គាល់របស់រដ្ឋាភិបាលទេប៉ុន្តែបាត់ល្មើសកើតឡើងគឺនៅលើសន្តិសុខមួយណានោះដែលបានតែងជាតែទឹកផ្លាស់ហើយមិនឲ្យគេទៅជួយសង្គ្រោះជីវិតនោះសច្ញាតរបស់ប៉ែនសុគន្ធាលើកឡើងថាគាត់មិនចង់ប្រឹងដល់អ្វីទេនៅពេលនេះម្យ៉ាងមិនសូវយល់ដឹងពីផ្លូវច្បាប់ម្យ៉ាងមិនសូវមានប្រាក់កាសដើម្បីតតាំងតាមផ្លូវច្បាប់សច្ញាដដែលឲ្យដឹងថាអាជ្
ដែលជាប្រាក់ជួយឧបត្ថម្ភចិញ្ចឹមក្មេងនិងព្យាបាលជំងឺ
បងស្រីរបស់ស្រីម៉ៅគឺអ្នកស្រីប៉ែនមេងគីថ្លែងប្រាប់អាស៊ីសេរីតាមទូរស័ព្ទថាគ្រួសារលោកស្រីពុំមានលទ្ធភាពប្តឹងផ្ដាល់ទេគឺទូរស័ព្ទរបស់ស្រីបងហ្នឹងគាត់ជួយកនហ្នឹងប្រមាណ បងយើងប្តឹងគិតសំខាន់យើងអត់មានលុយច្រើនហើយណាមួយយើងអត់មានខុសតាណាស់ឆ្លើយតបករណីនេះអ្នកគ្រប់គ្រងការិយាល័យអង្គការនៃអង្គការសិទ្ធិមនុស្សនីកាដូលោកអំសំអាតមានប្រសាសន៍ថាប្រតិអញ្ញាជាអ្នកដែលទទួលខុសត្រូវនៅក្នុងករណីដែលមានបទល្មើសនិងការសង្ស័យពាក់ព័ន្ធដល់ទីទៀតលោកទទួលស្គាល់ដែរថាអង្គការសង្គមស៊ីវិលនិងសាធារណជនអាចដាក់បណ្តឹងបរិហារបានប្រសិនបើប្រតិអញ្ញាពុំមានចំណាត់ការករណីនេះ ចឹងបន្តឹងបរិហារនឹងអ្នកណាក៏បានដែរក៏អាចឈោក្នុងការបង្ដឹងដើម្បីឲ្យព្រះញ្ញាគាត់ធ្វើការទៅក្នុងរឿងទាំងដែរអាស៊ីសេរីនឹងមិនទាន់អាចសុំការឆ្លើយតបពីអ្នកនាំពាក្យអាយកាអមស្លាដំបងនៃធានីភ្នំពេញលោកលីសុផានាបាននៅឡើយទេនៅថ្ងៃទី11ខែមករាចំពោះអង្គការសង្គមស៊ីវិលធ្វើការងារការពារការបំពេញសិទ្ធិអ្នករកស៊ីផ្លូវភេទលើកឡើងថាគេនឹងមិនបោះបង់ករណីនេះទេប៉ុន្តែក៏មិនបញ្ជាក់ថានឹងដាក់បណ្ដឹងជា
ដែលមានសិទ្ធិនឹងរីរោគមន្តជួបបាយធ្វើយ៉ាងណាអាចរកយុត្តិធម៌ឲ្យនារីរងគ្រោះបានផងនិងអាចទប់ស្កាត់មិនឲ្យមានរឿងបែបនេះកើតឡើងលើស្ត្រីដទៃទៀតបានផង ចឹងហើយបានទីយើងរៀងធ្វើការគិតឲ្យបានវែងឆ្ងាយហើយស៊ីជម្រៅបន្តិចតទៅនឹងការចាប់យកករណីអីមួយមកធ្វើពួកយើងក៏មិនមែនថាចង់ឲ្យមានព្រឹកញោមនិយាយពីដើមទេមិនមែនថាចង់ឲ្យបានយុតិធម៌ទៅញោមនឹងឲ្យសម្រាប់អ្នកផ្សេងទៀតព្រោះវានឹងអាចកើតលើអ្នកផ្សេងទៀតក្រៅពីធ្លាក់ទឹកការប្រយុទ្ធថ្ងៃទី1ខែមករាសពរបស់នាងប៉ែនគុធាត្រូវគេស្រង់បាននៅក្បែរស្ពានច្បារអំពើរបាយការណ៍របស់ប៉ូលីសបានបញ្ជាក់យ
ជំនួយជួយទៅដល់កូនប្រុសពិការរបស់នាងនាងខ្ញុំសុកជីវីអាស៊ីសេរីភ្នំពេញ បាទលោកអ្នកនាងជាទីមេត្រីក្រសួងបរិស្ថាននិងរៀបចំកិច្ចប្រជុំកម្ពុជាយុវជនពិភពលោកឆ្នាំ2017ក្លូបាល យូធ សាប់មីត ក្រោមប្រធានបទបរិស្ថានស្អាតគឺផ្ដើមចេញពីយុវជននៅថ្ងៃទី12ខែមករានៅទីស្តីការក្រសួងបរិស្ថានសេចក្តីប្រកាសរបស់ក្រសួងបរិស្ថានដែលផ្សាយចេញនៅថ្ងៃទី16ខែមករាឲ្យដឹងថាកិច្ចប្រជុំនេះធ្វើឡើងដោយមានការចូលរួមរបស់រដ្ឋមន្ត្រីក្រសួងបរិស្ថានលោកសាយសំអល់និងយុវជនប្រមាណជិត 200នាក់ក្នុងន
ដែលមានគោលបំណងដើម្បីអភិវឌ្ឍអ្នកដឹកនាំជាយុវជននិងជំរុញការរកដំណោះស្រាយប្រកបដោយភាពច្នៃប្រឌិតសម្រាប់បរិស្ថាននិងសុខុមាលភាពសង្គម កិច្ចប្រជុំយុវជនកម្ពុជាឆ្នាំ2017នេះធ្វើឡើងចំនួនពីរលើកដោយលើកទី1ធ្វើនៅរាជធានីភ្នំពេញចាប់ពីថ្ងៃទី12ដល់ថ្ងៃទី14មករានិងលើកទី2ធ្វើនៅខេត្តសៀមរាបចាប់ពីថ្ងៃទី13ដល់ថ្ងៃទី15ខែមករា បាទតកតងនឹងរឿងបរិស្ថាននេះដែលទិន្នន័យរបស់អង្គការ បាទសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះរបស់លោកសានសែលពីភ្នំពេញអង្គការណាហ្សានៅសហរដ្ឋអាមេរិកដែលជំនាញខាងផ្នែកលំហអាកាសបានបោះពុម្ពផ្សាយរូបភាពដែលថតដោយផ្កាយរណបដោយប្រើបច្ចេកវិទ្យា NASA ឲ្យដឹងថាព្រៃឈើក្នុងតំបន់ព្រៃកាពីក៏ត្រូវបានគេកាប់បំផ្លាញដែរក្នុងរយៈពេលជាង1ទសវត្សរ៍មកនេះព្រៃឈើភាគច្រើនត្រូវបានគេកាប់ដើម្បីរៀនធ្វើចំការកៅស៊ូនិងដើម្បីយកឈើប្រណិត
អ្នកស្រាវជ្រាវដែលបានប្រើទិន្នន័យពីរូបភាពផ្កាយរណបនិងទិន្នន័យវិភាគផ្នែកសេដ្ឋកិច្ចដទៃទៀតគូបញ្ជាក់ថាបំរែបំរួលតម្លៃជួរកៅស៊ូលើទីផ្សារអន្តរជាតិនិងការកើនឡើងឆាប់រហ័សនៃការផ្ដល់ដីសម្បត្តិជាមូលហេតុចម្បងពន្លឿនការបាត់បង់ព្រៃឈើនៅកម្ពុជា រដ្ឋាភិបាលកម្ពុជាផ្ដល់ដីសម្បត្តិឲ្យក្រុមហ៊ុនក្នុងស្រុកនិងបរទេសដើម្បីធ្វើចំការកសិកម្មការផលិតឈើប្រណិតជាដើមអ្នកស្រាវជ្រាវបានរកឃើញថាព្រៃឈើនៅក្នុងដីសម្បត្តិបាត់បង់លឿនជាងព្រៃឈើដែលនៅក្រៅដីសម្បត្តិចន្លោះពី20%ទៅ105%របាយការណ៍ស្រាវជ្រាវរបស់អង្គការសង្គមស៊ីវិលកម្ពុជាបានរកឃើញថាក្រុមចុងឆ្នាំ2015ផ្ទៃដីទំហំជាង1លាន500ហិកតានៅទូទាំងប្រទេសកម្ពុជាត្រូវបានផ្ដល់ទៅឲ្យក្រុមហ
អង្គការណាសាបញ្ជាក់ថាបើទោះជាប្រទេសជាច្រើនទៀតកំពុងបាត់បង់ព្រៃឈើជាច្រើនហិកតាជាងកម្ពុជាក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះក្តីក៏ប៉ុន្តែកាកាប់ព្រៃឈើនៅកម្ពុជាមានសភាពខ្លាំងក្លាជាងក្នុងមួយឆ្នាំមួយឆ្នាំប្រទេសសេរាលីអូនបាត់បង់ព្រៃឈើចំនួន12%មាដាហ្គាស្កា8%ភាគរយអ៊ុយរ៉ាហ្គាយ8%ភាគរយនិងប៉ារ៉ាហ្គាយ7%ភាគរយខ្ញុំសានសែលអាស៊ីសេរីភ្នំពេញ បាទតេតតងទៅនឹងការកាប់ឆ្ការព្រៃនេះដែរគណៈកម្មាធិការសហគមន៍ព្រៃឈើសាមគ្គីភ្នំជាន់ភ្លូស្ថិតក្នុងឃុំតាកែនស្រុកឈូខេត្តកំពតសម្ដែងការសោកស្ដាយចំពោះសាលាដំបងខេត្តដែលបានសម្រេចដំកល់សំណុំរឿងដែលពួកគាត់ប្តឹងបុគ្គលមួយចំនួនដែលបានកាប់រៀននិងឈូសឆាយព្រៃសហគមន៍យកទៅធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនលោកយ៉ងចន្ទរានមានសេចក្តីរាយការណ៍អំពីរឿងនេះ ប្រធានសហគមន៍ព្រៃឈើសាមគ្គីភ្នំចំលូលោកមុំផាកថ្លែងប្រាប់អាស៊ីសេរីនៅថ្ងៃទី11ខែមករាថាលោកនិងគណៈកម្មការសហគមន៍ខកចិត្តដែលតុលាការខេត្តកំពតមិនចាត់ការលុបពីបណ្ដឹងរបស់សហគមន៍លោកថាដីព្រៃសហគមន៍ជាច្រើនហិកតាត្រូវបានបុគ្គលមានលុយនិងមានអំណាចឈូសរានយកធ្វើជាកម្មសិទ្ធិជាបន្តបន្ទាប់ដោយមិនមានចំណាត់ការណាមួយពីអាជ្ញាធរឡើយហើយនៅពេលគណៈកម្មការសហគមន៍ដាក់ពាក្យបណ្ដឹងតុលាការបែរជាសម្រេចមិនចាត់ការទ
ព្រោះការងារនេះមិនទទួលបានប្រាក់កម្រៃហើយថែមទាំងមិនទទួលបានការលើកទឹកចិត្តពីអាជ្ញាធរថ្នាក់លើថែមទៀត លោកមានទៅពិភពទាំងរយយុតិធ្ងន់ណាបើអត់មានតំណែងហើយអត់មានចំណាត់ការហងរយយុតិធ្ងន់ទាំងណាបានមកដឹងទៅហើយគាត់អត់មានចំណាត់ការហងរយយុតិធ្ងន់មិនចាស់បើអញ្ចឹងលោកមុំផាត់បញ្ជាក់ថាសកម្មភាពកាប់រៀនដីព្រៃសហគមន៍នេះបានកាត់ឡើងតាំងពីឆ្នាំ2012ហើយមកទល់នឹងពេលបច្ចុប្បន្នលោកប៉ាន់ស្មានថាទំហំដីនិងធនធានព្រៃក្នុងសហគមន៍អាចបាត់បង់ប្រហែលជា80%កាលពីខែមីនាឆ្នាំ2006គណៈកម្មការសហគមន៍បានពឹងពាក់សមាគមអាតហុកឲ្យជួយផ្នែកច្បាប់ដើម្បីដាក់ពាក្យប្តឹងបុគ្គលមួយចំនួនដែលពាក់ព័ន្ធនឹងសកម្មភាពខុសច្បាប់ទាំងនេះទោះបីជាយ៉ាងណានៅពាក់កណ្ដាលខែធ្នូឆ្នាំ2006កន្លងទៅតុលាការខេត្តកំពតបានសម្រេចតម្កល់សំណុំរឿងនេះទុកឥតចាត់ការនិងបើកសិទ្ធឲ្យសមាជិកសហគមន៍និងមន្ត្រីអង្គការសង្គមស៊ីវិលប្តឹងសារទុកទៅសាលាឧទ្ធរ តំណាងអัยការអមសាលាដំបងខេត្តកំពតលោកខៃសំផោះនៅថ្ងៃទី11ខែមករាមិនទាន់អាចបញ្ជាក់ពីមូលហេតុនៃការសម្រេចនេះបាននៅឡើយដោយលោកបញ្ជាក់ថាកំពុងជាប់រវល់ជុំវិញរឿងនេះមន្ត្រីស៊ើបអង្កេតសមាគមអាតហុកប្រចាំខេត្តកំពតលោកហេងភិរៈថ្លែងថាពាក្យបណ្ដឹងរបស់សហគមន៍មានភស្តុតាងរឿងមាំដូចជាបង្គោលសហគមន៍ដែលត្រូវគេឈូសរំលំនិងព្រៃសហគមន៍ដែលត្រូវគេបំផ្លាញជាដើមដែលគួរតែត្រូវបានតុលាការយកជាមូលដ្ឋានក្នុងការចោទប្រក
ពីរឿងនេះនៅឡើយទេលោកចាត់ទុកថានេះគឺជារឿងអយុត្តិធម៌សម្រាប់សហគមន៍ ទៅថ្ងៃរបស់មិនមានចំណាក់ការផ្លូវច្បាប់ពីតុលាការទៅលើអ្នកដែលមានប្រាក់អ្នកដែលមានអំណាចហ្នឹងទេខ្ញុំគិតថាប្រិយសហគមន៍ហ្នឹងគឺនឹងអស់ជាមិនខានអញ្ចឹងបើសិនជាតុលាការមានការចាត់ការទៅលើមន្ត្រីឬក៏អ្នកមានអំណាចអ្នកមានលុយហ្នឹងធ្វើឲ្យប្រជាពលរដ្ឋឃើញថាពិតជាមានការអនុវត្តច្បាប់អញ្ចឹងគាត់ក៏មិនហ៊ានដែរមន្ត្រីអង្គការសង្គមស៊ីវិលរូបនេះអំពាវនាវដល់អាជ្ញាធរគ្រប់លំដាប់ថ្នាក់ ឲ្យអនុវត្តសរាចរណែនាំលេខ035របស់រដ្ឋាភិបាលដែលលើកទឹកចិត្តឲ្យសហគមន៍មូលដ្ឋានអង្គការសង្គមស៊ីវិលនិងអ្នកពាក់ព័ន្ធនានាចូលរួមទប់ស្កាត់និងលុបបំបាត់បទល្មើសធនធានធម្មជាតិគ្រប់ប្រភេទនៅក្នុងតំបន់ការពារនិងតំបន់អភិរក្សធម្មជាតិឲ្យមានប្រសិទ្ធភាពសហគមន៍ព្រៃឈើសាមគ្គីភ្នំចោមលូត្រូវបានបង្កើតឡើងនៅឆ្នាំ2006ដោយមានការទទួលស្គាល់ពីអាជ្ញាធរខេត្តកំពតសហគមន៍នេះមានផ្ទៃដីជាង1600ហិកតាស្
ដែលមានទីតាំងនៅក្នុងភូមិសរការនៀកភូមិត្រពាំងរុនភូមិត្រពាំងក្តីនិងភូមិជ័យសេនានៅឃុំតាកែនស្រុកឈូកខេត្តកំពតគណៈកម្មការសហគមន៍បញ្ជាក់ថាពួកគេកំពុងសិក្សា នឹងពិនិត្យផ្នែកច្បាប់បន្ថែមទៀតដើម្បីផ្ដឹងសារទុកទៅសាលាអូតូបន្តទៀតនៅពេលប្រដឹងសារទុកទៅសាលាអូតូបន្តទៀតនៅពេលឆាប់ឆាប់ខាងមុខនេះខ្ញុំយ៉ងច័ន្ទដារាអាស៊ីសេរីភ្នំពេញបាទនៅឯខេត្តស្ទឹងត្រែងវិញអាជ្ញាធរបានហៅជនជាតិដើមភាគតិចគួយរស់នៅឃុំសំអាងស្រុកថាឡាបរវត្តដែលធ្លាប់ផ្ដល់ព័ត៌មានពីការកាប់បំផ្លាញព្រៃឈើនិងភៀសអសកម្មរបស់អាជ្ញាធរមូលដ្ឋានទៅប្រព័ន្ធផ្សព្វផ
ីខែមករាមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សចាត់ទុកថានេះគឺជាការបំបាក់ស្មារតីដល់អ្នកគាំពារសម្បត្តិធម្មជាតិនិងគំរាមកំហែងសិទ្ធិជនជាតិដើមភាគតិចលោកម៉ែនសិទ្ធិរាយការណ៍ព័ត៌មាននេះជនជាតិដើមភាគតិចគួយសម្ដែងការមិនសប្បាយចិត្តចំពោះមេប៉ោះឃុំសំអាងបានកោះហៅលោកឲ្យស្រាយបំភ្លឺរឿងផ្ដាល់ព័ត៌មានដល់ប្រព័ន្ធផ្សព្វផ្សាយទាក់ទិនការទន្ទ្រានដីព្រៃសហគមន៍ភ្នំចម្រឹកសាត់និងព្រៃត្រៀមបំរុងរដ្ឋបាលឃុំសំអាងអស់ជិត 3,000 ហិកតាពួកគេថាសមត្ថកិច្ចទាំងនោះមិនបានបំពេញកាតព្វកិច្ចជានគរបាលយុត្តិធម៌បង្ក្រាបបទល្មើសឧក្រិដ្ឋកាប់បំផ្លាញព្រៃឈើស្របតាមច្បាប់ឡើយបែរជាធ្វើទុកបុកម្នេញដល់ពលរដ្ឋជាអ្នកការពារព្រៃឈើទៅវិញជនជាដើមភាគតិចគួយរស់នៅភូមិឆ្វាងឃុំសំអាងស្រុកថ្លាបរវត្តលោកអុកម៉ៅរៀបរាប់នៅថ្ងៃទី11មករាថាមេប៉ោះឃុំសំអាងលោកកុងស៊ីណាបានកោះហៅលោកឲ្យចូលស្រាយបំភ្លឺរឿងលោកផ្ដាល់ព័ត៌មានទៅប្រព័ន្ធផ្សព្វផ្សាយថាព្រៃឈើជិត 3,000 ហិកតាត្រូវបានគេកាប់រៀនយកដីនៅរយៈពេល4ឆ្នាំចុងក្រោយនិងបង្គាប់ឲ្យលោកផ្ដិតមេដាយទទួលស្គាល់ថាព្រៃជិត 3,000 ហិកតានោះពិតជារងការកាប់បំផ្លាញលោកបន្តថាក្រោយពីការសាកសួររួចមាននគរបាលម្នាក់ទៀតបានបង្ហើបថាប្រសិនបើរកឃើញថាដីព្រៃសហគមន៍និងព្រៃត្រៀមបំរុងរបស់រដ្ឋបាលឃុំសំអាងត្រូវបានគេកាប់ខ្វះតែ1ហិកតាទើបគ្រប់3,000ហិកតាគេនឹងប្រឹងលោកដាក់គុកខ្ញុំថាសំណងហើយពុះហៅខ្ញុំមកគាត់ទៅសួរប៉ុណ្ណឹងបើសិនតែតឡាការហៅខ្ញុំឡើងទៅដល់តឡាការអស់លោកខ្ញុំគុកស្ងោះហ្នឹងហើយបើលោកឯងកំផាញ់ព្រៃឈើខ្ញុំនិយាយថាពិតហ្នឹងគេធ្វើពេញសម្ជាអីគេធ្វើលិខិតហ្នឹងថាឯងទទួលស្គាល់ថារយៈកាល4ឆ្នាំអស់ដីជិត 3,000 ហិកតាមែនទេតាមែនមានតែវិលខ្ញុំនិយាយតែផងប៉ុណ្ណឹងលោកអុកម៉ៅបន្ថែមថាមេឃុំសំអាងលោកញៀនផនក៏ធ្លាប់គម្រាមលោកដូចគ្នាដែរថាបើមន្ត្រីជំនាញរកឃើញថាដីព្រៃនៅតំបន់នោះត្រូវបានគេកាប់បំផ្លាញមិនគ្រប់ 3,000 ហិកតានិងប្តឹងលោកដាក់គុកពីបទបរិហាកេរ្តិ៍ថ្ងៃដែលគេហៅខ្ញុំទៅហ្នឹងខាងមេព្រៃខាងឲ្យបរិស្ថានខាងសុខយោដីហ្នឹងគេចោះទៅតែរកឃើញទេអ្នកកាប់ព្រៃខ្ញុំថាអស់លោកឯងធ្វើនឹងវាត្រឹមត្រូវហើយគេកាប់នៅជើងនោះលោកឯងហត់ទៅលាច់ងើមិនឃើញអាស៊ីសេរីមិនអាចតាក់ទងមេប៉ោះសំអាងលោកកុងស៊ីណាដើម្បីសុំការបំភ្លឺបញ្ហានេះបានទេនៅថ្ងៃទី11មករាចំណែកមេឃុំសំអាងលោកញៀនផនបានបដិសេធថាលោកពំបានគម្រាមកំហែងពលរដ្ឋដោយការចោទប្រកាន់នោះទេលោកទទួលស្គាល់ថាប្រៃឈើនៅតំបន់នោះពិតជារងការកាប់ទន្ទ្រានក៏ប៉ុន្តែលោកពុំប្រកាសថាមានទំហំប៉ុណ្ណាដែរលើពីនេះលោកធ្លាប់បានផ្ដល់ដំណឹងបញ្ហានេះ
ទៅមន្ត្រីរដ្ឋបាលព្រៃឈើនិងសហគមន៍ឲ្យទប់ស្កាត់ដែរខ្ញុំមានវិធានការខ្ញុំមានប្រើកម្លាំងចម្រុះទៅតំបន់ថ្ងៃមុននេះក្រោយពីអាស៊ីសេរីដែលតែឲ្យក៏ខ្ញុំបានឲ្យកម្លាំងមេព្រៃសរយោដីសហការជាមួយកម្លាំងសត្វទៅចោះទៅមើលហើយព្រោះគាត់មករីការវិញថាមិនមានអារម្មណ៍ធំទេមន្ត្រីជាន់ខ្ពស់ផ្នែកដីធ្លីនិងធនធានធម្មជាតិនៃសមាគមអាតហុកលោកប៉ែនប៊ុនណាពន្យល់ថាពលរដ្ឋមានសិទ្ធិពេញលេញប្រោលព័
ពលរដ្ឋរងការគម្រាមកំហែងពីអាជ្ញាធរនិងនគរបាលដោយសារតែការពីប្រៃឈើគឺជាទង្វើរំលោភច្បាប់ផងនិងរំលោភសិទ្ធិមនុស្សផង លោកបញ្ជាក់ថាពលរដ្ឋគ្រប់រូបមានកាតព្វកិច្ចការពារធនធានធម្មជាតិដែលជាសម្បត្តិរបស់រដ្ឋហើយត្រូវបានគេដកសិទ្ធគឺជាការរំលោភសិទ្ធិពលរដ្ឋនិងរំលោភលើរដ្ឋធម្មនុញ្ញលោកសង្កត់ធ្ងន់ថាប្រសិនបើពលរដ្ឋរាយការណ៍បទល្មើសឧក្រិដ្ឋហើយត្រូវបានគេគម្រាមកំហែងបាយតាមច្បាប់អ្នកដែលគម្រាមកំហែងនោះត្រូវជាប់ទោសប្រមាថទណ្ឌ ហើយលោកអុកបាយទៅតែមិនប្រិតមានដៃគាត់ថាតាក់ខ្វះមកត្រូវអត់គ្រប់3000លោកអុកបាយត្រូវតែទូហុកត្រូវរៀនទូយ៉ាងម៉េចមិនដឹងគឺជារឿងមួយដែលបាត់ព្រៃឈើគេដែលចែកថាគាត់អត់ចាប់3000ទៅរៀនទូនេះបាទមានន័យថាតាមហិច្ឆតានឹងគាត់ត្រូវរៀនទូដែរអញ្ចឹងក្នុងនាមគាត់ជាអាជ្ញាធរដែនដីមូលដ្ឋានមានដីឃុំមានស្រុកហ្នឹងគាត់ត្រូវទូហុកស្រីចំពោះបុកច្រាប់ហើយច្បាប់ប្រមត្តនមេត្រា 529 ទៅ 2 សានរៀលរដ្ឋធម្មនុញ្ញមាត្រា 35 ចែងថាពលរដ្ឋខ្មែរទាំងពីរភេទមានសិទ្ធិចូលរួមយ៉ាងសកម្មក្នុងជីវភាពនយោបាយសេដ្ឋកិច្ចសង្គមកិច្ចនិងវប្បធម៌របស់ប្រទេសជាតិសក្តិស្នាទាំងឡាយរបស់ពលរដ្ឋត្រូវបានទទួលការពិនិត្យនិងដោះស្រាយយ៉ាងម៉ត់ចត់ពីអង្គការរដ្ឋខ្ញុំម៉ែនសុធីអាស៊ីសេរីពីខេត្តស្ទឹងត្រែង បាទពីខេត្តកំពង់ចាមអ្នកឆ្លើយឆ្លងព័ត៌មានរបស់អាស៊ីសេរីលោកសូតសុប្រាថ្នារាយការណ៍មកថាប្រជានេសាទនៅឃុំមានស្រុកព្រៃឈើនៃខេត្តកំពង់ចាមនោះបារម្ភពីទិន្នផលត្រីដែលអាចនឹងកាន់តែថយចុះបន្ថែមទៀតប្រសិនបើអាជ្ញាធរពាក់ព័ន្ធនៅតែបន្តឲ្យមានបទល្មើសកើតឡើងការបារម្ភនេះដោយសារពលរដ្ឋមើលឃើញថាពលបទល្មើសនេសាទខុសច្បាប់ដូចជាឆក់ត្រជាក់អូសអួននិងលូស្បៃមុងនៅតែកើតមានឡើងដោយគ្មានការទប់ស្កាត់ ពីអាជ្ញាធរប្រធានសហគមន៍នេសាទឃុំមានបញ្ជាក់ថាបទល្មើសនេសាទពិតជាកើតមានឡើងពិតប្រាកដមែនបាទសូតសុប្រាថ្នារាយការណ៍អំពីរឿងនេះ ប្រជាពលរដ្ឋនៅឃុំមានស្នើឲ្យមន្ត្រីជំនាញឬអាជ្ញាធរពាក់ព័ន្ធជួយចាត់វិធានការលើករណីបទល្មើសនេសាទនៅតំបន់បឹងធំដើម្បីធានាដល់ការរក្សាពូជត្រីឲ្យនៅគង់វង្សដល់មនុស្សជំនាន់ក្រោយ បន្ថែមពីនេះដើម្បីផ្ដល់ភាពងាយស្រួលដល់ប្រជាពលរដ្ឋដែលរងរបរនេសាទដោយប្រើប្រាស់ឧបករណ៍ស្របច្បាប់និងជាលក្ខណៈគ្រួសារជាដើម តំណាងពលរដ្ឋនៅភូមិកំពង់សំរិទ្ធឃុំមានម្នាក់លោករ៉េនរ៉ាន់មានប្រសាសន៍ថាបទល្មើសនេសាទរួមមានការប្រើប្រាស់ឧបករណ៍ឆក់ត្រជាក់ប្រមាណ6វងឆក់ធម្មតាលូស្បៃមុងរាប់រយម៉ែត្រជាដើមបន្តកើតមាននៅតំបន់បឹងធំដដែលលោកបន្តថាអាជ្ញាធររឿងមន្ត្រីជំនាញមានវិធានការខ្លះដែរប៉ុន្តែពុំមានប្រសិទ្ធភាពឡើយ អនាគតទៅនឹងគឺគ្មានទេកូនចៅយើងគឺមិនដឹងថាមានត្រីអ្វីត្រីអ្វីបើវាឆក់តិចយ៉ាងនេះហើយបើដាក់តែយ៉ាងនេះហើយនោះគឺមិនអាចមានត្រីអ្វីដែលតពូជតវងតតកោស្រោចទេអញ្ចឹងជួយក៏ដូចជាសំណពរដល់សម្ដេចនាយកក៏បានជួយអន្តរាគមន៍ជាបន្តអន្តរាគមន៍ឲ្យស្រីស្រីអញ្ចឹងពេកបឹងធំជាបឹងមួយដែលមានប្រវែងទទឹងប្រមាណ4 គីឡូម៉ែត្រនិងបណ្ដោយប្រមាណ8 គីឡូម៉ែត្រ ជាប់ស្រុកចំនួន3នៅក្នុងខេត្តកំពង់ចាមរួមមានស្រុកកងមាសស្រុកកំពង់សៀមនិងស្រុកព្រៃឈរបឹងនេះគឺជាផ្នែកមួយសម្រាប់ជួយសម្រួលដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋរាប់រយគ្រួសារដែលរស់អាស្រ័យទៅលើមុខរបរនេសាទប្រធានសហគមន៍នេសាទសាមគ្គីឃុំមានលោកមុនឆៃលៀងមានប្រសាសន៍ថាបទល្មើសនេសាទលូស្បៃមុងគឺពិតជាកើតឡើងប្រកបមែនចំណែកអួនមានមួយវងប៉ុន្តែឆក់ត្រជាក់គឺមិនទាន់ឃើញមានទេពីព្រោះទឹកបឹងនៅជ
ដែលធ្វើឲ្យប៉ះពាល់ដល់ការនេសាទនិងការបរបាញ់សត្វព្រៃនិងអាចថយចុះប្រសិនបើបទល្មើសនេសាទនៅតែកើតមានឡើងបន្តទៀតនោះ នៅពេលដែលទៅបងកូនក៏នឹងសហការជាមួយយើងមួយសហគមន៍ជាមួយអាជ្ញាធរដែនដីជាមួយខាងសមត្ថកិច្ចគ្រប់ផលហ្នឹងក៏បានសហការជាមួយនឹងទីដើម្បីបញ្ហាប្រទេសរដូវបាននេសាទនេះក៏មិនចូលរួមជាមួយយើងទេប្រធានសហគមន៍នេសាទរុកនេះនឹងបន្តចុះបង្ក្រាបបន្ថែមទៀតប្រសិនបើមានកិច្ចសហការជាមួយអាជ្ញាធរឬមន្ត្រីជំនាញ ប៉ុន្តែលោកថាខាងសហគមន៍ជួបប្រទះបញ្ហាប្រឈមមួយចំនួនពីព្រោះមិនមានសិទ្ធិអំណាចចុះបង្ក្រាបដោយផ្ទាល់បានទេគឺបានត្រឹមតែរីកាទៅមន្ត្រីជំនាញឬអាជ្ញាធរប៉ុណ្ណោះតែតងបញ្ហានេះនីខានរដ្ឋបាលជលផលខេត្តកំពង់ចាមលោកអុកណរិនមានប្រសាសន៍ថាបទល្មើសនេសាទនៅតំបន់បឹងធំខាងមន្ត្រីជំនាញតែងតែបង្ក្រាបជាហូរហែ
ព្រមទាំងផ្សព្វផ្សាយអប់រំដល់ប្រជាពលរដ្ឋទាំងឡាយដែលរករបរខុសច្បាប់ឲ្យពួកគាត់ត្រឡប់មកនេសាទដោយប្រើឧបករណ៍ស្របច្បាប់វិញប៉ុន្តែមានករណីនេសាទដែលខុសច្បាប់លួចលាក់ខ្លះដែរយ៉ាងនេះក្តីលោកសង្កេតឃើញថាបលល្មើសនេសាទឆ្នាំនេះហាក់ថយចុះច្រើនជាងឆ្នាំមុនហើយអូនត្រជាក់គឺមិនមានទេប៉ុន្តែមានករណីអូសអួនធម្មតា មុនត្រីជំនាញនៅដើមចាក់ថានៅឆ្នាំ2021ដល់ប្រមួយអាជ្ញាធរខេត្តកំពង់ចាមបានក្រាបបលល្មើសនេសាទបានជិត200ករណីបន្ថែមពីនេះមុនត្រីជំនាញបានបញ្ជូនជនសង្ស័យទៅតុលាការចំនួន4ករណីដែលមានមនុស្សចំនួន4នាក់របអស់នឹងបំផ្លាញលូស្បៃមុងជាង2000ម៉ាត់ហើយរបាំងស្បៃមុងមានប្រវែងជាង7ម៉ឺនម៉ែត្រទៀតផង ច្បាប់ជលផលឆ្នាំ2006មានตรา93ចែងថាត្រូវផ្ដន់ទោសបលល្មើសជលផលថ្នាក់ទី1ដាក់ពន្ធនាគារពី3ឆ្នាំទៅ5ឆ្នាំនិងរឹបអូសយកវត្ថុតាងទាំងអស់ដាក់ជាសម្បត្តិរដ្ឋឬបំផ្លាញចោលបលល្មើសទាំងនោះរួមមាននេសាទដោយឧបករណ៍ឆក់គ្រឿងផ្ទុះនិងសារធាតុពុលគ្រប់ប្រភេទនៅក្នុងដែននេសាទនេសាទដោយឧបករណ៍ទំនើបឬឧបករណ៍ដែលបង្កើតឡើងថ្មីឬរបៀបនេសាទបែបថ្មីដែលនាំមកនូវការបំផ្លាញធនធានមច្ឆាជាតិឬធនធានជលផ
បាទលោកអ្នកនាងជាទីមេត្រីមន្ត្រីក្រមប្រឹក្សាឃុំពូជ្រៃស្រុកពេជ្រាដាខេត្តមណ្ឌលគិរីអំពាវនាវសុំឲ្យចៅក្រមសាលាដំបងខេត្តមណ្ឌលគិរីស៊ើបអង្កេតដល់យុតិធធម៌ដល់ពលរដ្ឋដែលត្រូវបានសមត្ថកិច្ចចាប់ខ្លួនក្នុងបទចោទថាធ្វើអាជីវកម្មរ៉ែមាសខុសច្បាប់ ចំណែកមន្ត្រីជំនាញអាងថាមានសាក្សីនិងវត្ថុតាងពាក់ព័ន្ធរឿងនេះដែលអាចបញ្ជាក់ថាប្រជាពលរដ្ឋពិតជាធ្វើអាជីវកម្មរ៉ែមាសខុសច្បាប់នៅតំបន់ហាមឃាត់នោះមែនលោករដ្ឋាភិបាលរាយការណ៍ព័ត៌មាននេះ ការអំពាវនាវនេះធ្វើឡើងមួយថ្ងៃក្រោយពេលចៅក្រមសាលាដំបងខេត្តមណ្ឌលគិរីសម្រេចឃុំខ្លួនស្ត្រីពីរនាក់ពីបទធ្វើអាជីវកម្មរ៉ែមាសគ្មានការអនុញ្ញាត ស្ត្រីឈ្មោះស៊ូម៉ាណានជាម្ចាស់គ្រឿងចក្រកាយដីរបស់ក្រុមហ៊ុន SPND និងស្ត្រីឈ្មោះសំយេតប្រជាពលរដ្ឋភូមិមន្ត្រងសាមគ្គីមានជ័យឃុំពូជ្រីស្រុកពេជ្រាដាត្រូវបានចែកក្រមសម្រាប់ឃុំខ្លួនម្ដងសិនលើពន្ធនាគារខេត្តកាលពីថ្ងៃទី10ខែមករាជំទប់ទី1ឃុំពូជ្រីលោកអ៊ីតកៃបញ្ជាក់នៅថ្ងៃទី11ខែមករាថាស្ត្រីទាំងពីរនាក់នេះមិនមានចេតនាធ្វើអាជីវកម្មរ៉ែមាសអ្វីទេពីព្រោះស្ត្រីម្នាក់ជាម្ចាស់គ្រឿងចក្រនិងម្នាក់ទៀតជាប្រជាពលរដ្ឋដែលជួលគ្រឿងចក្រមកកែស្រះ
ប្រជាពលរដ្ឋយល់ដឹងបញ្ហានេះទេប៉ុន្តែបានដាក់កងកម្លាំងរាប់រយអ្នកចូលបង្ក្រាបនិងចាប់ខ្លួនស្ត្រីទាំងពីរនាក់មុនពេលអាជ្ញាធរមូលដ្ឋានទៅដល់កន្លែងកើតហេតុប្រកាសមកច្រើនចាស់ដែរបើនឹងសំណាងវិជាប្រដ្ឋឲ្យមេភូមិអីចឹងក៏គាត់សំណុំពរគាត់ថាហេតុអីបានអាខាងអាជ្ញាធរដែនដីហ្នឹងទីហ្នឹងមិនតាមច្បាប់ដល់ពួកគាត់ ប្រជាពលរដ្ឋភូមិមន្ត្រងសាមគ្គីមានជ័យឲ្យដឹងថាការពីថ្ងៃទី7ខែមករាសមត្តកិច្ចចម្រុះប្រមាណ100នាក់ប្រដាប់ដោយអាវុធបានបើករថយន្តច្រើនគ្រឿងចូលមកដល់វត្តក្នុងភូមិហើយចាប់ខ្លួនស្ត្រីពីរនាក់ក្រោមមួយថ្ងៃដែលក្រុមសមត្ថកិច្ចកងរាជអាវុធហត្ថចម្រុះខេត្តក្រចេះនិងអាវុធហត្ថផ្ទៃប្រទេសបានរឹបអូសគ្រឿងចាក់កាយដីពីគ្រឿងដែលកំពុងកែស្រះរបស់ប្រជាពលរដ្ឋ ម្ចាស់គ្រឿងចាក់ជាប្តីស្ត្រីជាប់ចោតគឺលោកសុនសុផាន់បញ្ជាក់ថាប្រជាពលរដ្ឋ30គ្រួសារបានជួលគ្រឿងចាក់របស់លោកមកជីច្រាស់ក៏ប៉ុន្តែសមត្ថកិច្ចបានចាប់ភរិយាលោកដោយចោទប្រកាន់ធ្វើអាជីវកម្មរាយខុសច្បាប់លោកអំពីវនីឲ្យរកយុត្តិធម៌ជូនប្រជាពលរដ្ឋសំឡងពោឲ្យរាជរដ្ឋាភិបាលជួយដោះលែងមនុស្សដែលគាត់ជាប្រជាពលរដ្ឋដែលមិនដឹងអី ទៅចុងកាត់មាត់ញោកពធុពធុយដៃឲ្យគាត់បន្តិចដើម្បីឲ្យគាត់រួចលែងពីទោសរបស់វិញណាប្រធានមន្ត្រីរាយនឹងធម្មពលខេត្តមណ្ឌលគិរីលោកសានដារិតឲ្យដឹងថាគ្រឿងចាក់កាយដីនោះធ្វើសកម្មភាពកាយរណ្ដៅធំធំយករ៉ែប្រមាណ3ខែកន្លងទៅនេះរួមជាមួយប្រើប្រាស់រំសេវផ្ទុះទៀតផងលោកថាមិនមានចេតនាចាប់ប្រជាពលរដ្ឋទេក៏ប៉ុន្តែក្រុមសមត្ថកិច្ច អនុវត្តវិធានការនេះដើម្បីស្វែងរកមេខ្លោងអោតពុះខត្រូវដើម្បីពីនៃតាមច្បាប់កំណត់ទីឡែកនឹងជាតំបន់មកក្រុងរ៉ែមកក្រុងសានហៀលកាយចែកណាកាយចែកឯងក៏ហូបឯងហូបហើយមិនសិនគិនរ៉ែវិញនិយាយទៅចូលចិត្តតាមមិនសិនចាក់តងបញ្ហានេះមន្ត្រីសម្របសម្រួលសមាគមអាតហុកខេត្តមណ្ឌលគិរីលោកសុករដ្ឋាក៏សម្គាល់ថាតំបន់កើតមានទំនាស់គឺជាតំបន់មានរ៉ែហើយប្រជាពលរដ្ឋនៅតំបន់នោះមួយផ្នែកជាចំណាក់ស្រុកមកជីករ៉ែមាសជ
លោកថាចៅក្រមសាលាដំបងកំពុងសើបអង្កេតករណីនេះហេតុនេះភាគីពាក់ព័ន្ធត្រូវហ៊ានទទួលខុសត្រូវចំពោះមុខច្បាប់គាត់នឹងត្រូវបង្ហាញនៅសារឯកសារណាមួយដល់ត្រឹមត្រូវទៅដល់តុលាការទៅអាចហុកយើងក៏កំពុងតាមដានដែរយើងក៏មិនទាន់បញ្ជាក់ថាភាគីខាងណាជាអ្នកខុសភាគីខាងណាជាអ្នកត្រូវដែរ ការពីរត្រីថ្ងៃទី7ខែមករាប្រជាពលរដ្ឋភូមិមន្ត្រងសាមគ្គីមានជ័យរាប់រយនាក់បានលើកគ្នាមកតវ៉ាខណៈក្រុមសមត្ថកិច្ចចាប់យកគ្រឿងចាក់និងចាប់ខ្លួនសត្វស្រីពីរនាក់សមត្ថកិច្ចអះអាងថាប្រជាពលរដ្ឋប្រើប្រាស់ដបសាំងគប់មកលើសមត្ថកិច្ចក៏ប៉ុន្តែមិនមានគ្រោះថ្នាក់នរណានោះទេខ្ញុំរដ្ឋាភិសាលអាស៊ីសេរីរាយការណ៍ពីខេត្តរតនគិរី បាទពីខេត្តបន្ទាយមានជ័យប្រជាពលរដ្ឋមានទំនាស់ដីធ្លីប្រមាណ70នាក់មកពី3សហគមន៍ផ្សេងគ្នាបាននាំគ្នាតវ៉ានៅមុខសាលាខេត្តនៅព្រឹកថ្ងៃទី11មករានេះដើម្បីជំរុញឲ្យអាជ្ញាធរខេត្តជួយរកដំណោះស្រាយជូនពួកគាត់លោកហូមចម្រើនរាយការណ៍ព័ត៌មាននេះ ក្រុមអ្នកតវ៉ាទាំងអស់នោះអ្នកខ្លះមកពីស្រុកថ្មពួកស្រុកអូជ្រៅនិងសហគមន៍ដីធ្លីផ្លូវរថភ្លើងនៅក្រុងប៉ោយប៉ែត តំណាងក្រុមអ្នកតវ៉ាម្នាក់មកពីសហគមន៍ផ្លូវរថភ្លើងនៅសង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតលោកវ៉ាន់វ៉ាន់ផ្ដល់បទសម្ភាសន៍ឲ្យអាស៊ីសេរីនៅមុខសាលាខេត្តបន្ទាយមានជ័យថាមូលហេតុដែលពួកគាត់តវ៉ាដោយសារពួកគាត់ទទូចឲ្យអាជ្ញាធរក្រុងប៉ោយប៉ែតដោះស្រាយសំណងប៉ះពាល់ចំនួន37លើកមកហើយតែគ្មានដំណោះស្រាយនោះទេលោកអះអាងថាការតវ៉ាលើកនេះគឺអាជ្ញាធរខេត្តបានត្រឹមសម្របសម្រួលជាមួយពួកគាត់
ដោយសារការទៅអន្តរក្រសួងវាតម្លៃតាមការជាក់ស្ដែងដល់ពេលគាត់និយាយអញ្ចឹងមានន័យថាគាត់អត់ទទួលទេអារូបព្រមឯកឡានហ្នឹងអញ្ចឹងវិជាពលរដ្ឋនៅទុកលំបាកវេទនាដដែលទុកលំបាកយ៉ាងម៉េចអញ្ចឹងបើសិនជាវិជាពលរដ្ឋនៅតាមដងផ្លូវអញ្ចឹងទៅខ្វះខាតក្នុងក្រុមគ្រួសារអញ្ចឹងទៅគាត់នឹងទៅរស់ស៊ីអញ្ចឹងកូនតូចកូនតាចអីអញ្ចឹង គាត់មានទុកលំបាកនៅកន្លែងហ្នឹងឯងអញ្ចឹងតែភ្លើងគាត់មិនទាន់បានបើកអីផងគាត់វេទនាប៉ុណ្ណេះចូលបើសិនជាដល់តែភ្លើងកើតអីអញ្ចឹងទៅមានខ្នល់មានអីអញ្ចឹងទៅមានតែខ្នល់តែភ្លើងខ្នល់មនុស្សដើរអត់មានអញ្ចឹងមានន័យថាឡានទឹកឡានអីចូលមិនកាត់ធៀបគេក្រកាត់ពីក្រអោយទៅជាទាល់វិញអាស៊ីសេរីពុំអាចតាក់ទងអភិបាលខេត្តបន្ទាយមានជ័យលោកសួនបវរដើម្បីសុំអត្ថាធិប្បាយបន្ថែមជុំវិញបញ្ហានេះបានទេនៅរសៀលថ្ងៃ
ដោយសារតែរឿងនេះមានប្រសាសន៍ថាការដោះស្រាយរបស់អាជ្ញាធរនេះហាក់គ្រាន់តែជាការសម្របសម្រួលបន្ទាន់ចិត្តក្រុមអ្នកតវ៉ាដើម្បីបញ្ជាបញ្ហាមួយគ្រាប៉ុណ្ណោះលោកក៏សង្កត់ថាកន្លងទៅអាជ្ញាធរខេត្តច្រើនតែបង្កើតគណៈកម្មការឲ្យចុះទៅពិនិត្យមើលដីទំនាស់ប៉ុន្តែពុំបានដោះស្រាយអ្វីជូនពលរដ្ឋនោះឡើយ ហើយកន្លែងខ្លះដោះស្រាយរួចចប់សម្រួលហើយមិនទាន់បានបកលដីនឹងជូនដល់ប្រព័ន្ធនឹងភាគីដីចំនួនផងដោយជាដីរវាងខាងក្រុមក្រុមជាមួយជាបរដ្ឋដែលនៅប្រទេសព្រះគឺចប់សម្រួលហើយហើយជាបរដ្ឋកំពុងតរងចាំតាមអាការៈបកលឯហ្នឹងហើយខាងហ៊ានរត់ក្រោះហ្នឹងគឺក៏ចំពោះរងចាំដូចគ្នាប៉ុន្តែអត់ទៅបកលអត់ទៅបកាអត់ទៅឲ្យទុកចោលលោកសុំចង្គីបន្ថែមថាបញ្ហាកំណត់ដីគ្លីនៅខេត្តមួយនេះមិនទាន់ដោះស្រាយមានចិ
បន្ទាប់ពីអភិបាលខេត្តបន្ទាយមានជ័យចេញមកជួបសម្រភសម្រួលជាមួយពួកគាត់អះអាងថាប្រសិនបើអាជ្ញាធរមិនដោះស្រាយដោយការសន្យាទេពួកគាត់នឹងតវ៉ាសារជាថ្មីទៀតក្នុងពេលឆាប់ៗខ្ញុំបាទហុំចម្រើនអាស៊ីសេរីពីក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យ បាទជាបន្តទៅទៀតនេះគឺជាដំណឹងចេញពីសាលាក្តីខ្មែរក្រហមបាទលោកនៅនាងជាទីមេត្រីអង្គជំនុំជម្រះសាលាដំបងនៃសាលាក្តីខ្មែរក្រហមបានប្រកាសបញ្ចប់សវនាការលើភ័ស្តុតាងក្នុងសំណុំរឿងស៊ុនស៊ុនពីវគ្គទី2ហើយនៅថ្ងៃពុធទី11មករានេះសវនាការពីនិតភ័ស្តុតាងវគ្គទី2ដែលទើបបញ្ចប់នេះបានចាប់ផ្ដើមតាំងពីឆ្នាំ2015មកលោកលេងមិនលីរាយការណ៍ព័ត៌មាននេះ ការប្រកាសបញ្ចប់សវនាការពីនិតភ័ស្តុតាងនៅក្នុងសំណុំរឿងលេខ001ពីវគ្គទី2នៅថ្ងៃទី11មករាត្រូវបានអង្គជំនុំជម្រះសាលាដំបងប្រកាសបន្ទាប់ពីស្ដាប់សារណាផ្ទាល់មាត់របស់ភាគីដើមចោតនិងចុងចោតទាក់ទងនឹងអង្គហេតុសេសសល់នឹងការប៉ះពាល់ការការពារក្តីរបស់ជនជាប់ចោតទន្ទឹមគ្នានេះអង្គជំនុំជម្រះសាលាដំបងលោកចៅក្រមនៅនន់ក៏បានកំណត់ការបរិច្ឆេទសម្រាប់ភាគីទាំងអស់ ធ្វើសេចក្តីសន្និដ្ឋានផ្ទាល់មាត់ដើម្បីបិទបញ្ចប់កិច្ចពិភាក្សាដេញដោលទាំងស្រុងក្នុងសំណុំរឿងនេះនៅថ្ងៃទី5ខែមិថុនាខាងមុខសេចក្តីសន្និដ្ឋានផ្ទាល់មាត់បញ្ចប់កិច្ចពិភាក្សាដេញដោលនឹងត្រូវចាប់ផ្ដើមធ្វើនៅថ្ងៃទី5
ខែមិថុនាឆ្នាំ2017សហមិត្តវិនាំមុខតំណាងដើមរងរដ្ឋរំនេះមានរយៈពេល1ថ្ងៃសហប្រញ្ញាមានរយៈពេល3ថ្ងៃនិងសហមិត្តវិការពេលក្តី1ក្រុម1ក្រុមមានរយៈពេល2ថ្ងៃរយៈពេល1ថ្ងៃត្រូវបានផ្តល់ជូនសម្រាប់ការធ្វើឯកសណ្ឋានឆ្លើយតបនិងរយៈពេល4ម៉ោងសម្រាប់ការធ្វើឯកថ្លែងការចុងក្រោយរបស់ជនជាប់ចោតទាំងពីររូបប្រសិនបើជនជាប់ចោតជ្រើសរើសអនុវត្តសិទ្ធិនេះ អង្គជំនុំជម្រះបានកំណត់ការបរិច្ឆេទសម្រាប់ភាគីដាក់សារណារបស់ខ្លួនជាលេខអក្សរត្រឹមថ្ងៃទី21ខែមេសាហើយការបរិច្ឆេទសម្រាប់បណ្ដឹងរបស់សហមេធាវីនាំមុខតំណាងដើមបណ្ដឹងរដ្ឋវិនីទាមទារសំណងចុងក្រោយគឺនៅថ្ងៃទី22ខែឧសភាខាងមុខស្របពេលដែលអង្គជំនុំជម្រះកំណត់ការបរិច្ឆេទនេះភាគីការពារក្តីជនជាប់ចោតនួនជាគឺលោកវិចទ័រកូពេនិងមេធាវីខៀវសំផនអ្នកស្រីអង្គតាគីសេក៏បានបង្ហាញអំពីការប៉ះពាល់ការងាររបស់ខ្លួនក្
ខ្ញុំមិនប្រកាសអំពីបញ្ហានេះទេប៉ុន្តែអាចថាមានសម្ពាធពីប្រទេសផ្ដល់ជំនួយឬអ្នកផ្ដល់ជំនួយដូច្នេះហើយគឺថាខាងមេធាវីការពីក្តីត្រូវទទួលយកការកាត់បន្ថយថាវិការដោយសារតែបញ្ហាផ្ដល់មូលនិធិធ្វើឲ្យគ្រប់ផ្នែកទាំងអស់នៅអវតកតត្រូវជួបប្រទះនឹងបញ្ហានេះតាមដែលខ្ញុំយល់គឺថាត្រឹមចុងខែមិនិនាគឺថា 24 ថ្ងៃមុនការប្រឆាតកំណត់ដាក់សារណាបញ្ចប់ការពិភាក្សាដេញដោលគឺក្រុមទាំង2គឺថាបុគ្គលិកកិច្ចសន្យាមន្ត្រីបានបន្តកិច្ចសន្យាឡើយតាមដែលខ្ញុំយល់គឺថាសមាជិកក្រុមការពារដែលត្រូវទទួលការងារសម្រាប់ការដាក់បង្ហាញឯកសារនឹងត្រូវបញ្ចប់គឺបានន័យថាក្រុមការងារនឹងត្រូវបញ្ចប់ការងារលឿននេះគឺជាអ្វីដែលខាងអង្គភាពគាំពារការពារក្តីបានជំរាបមកយើងមេធាវីការពារក្តីចង់ឲ្យរដ្ឋបាលបន្តកិច្ចសន្យាដល់បុគ្គលិករបស់ខ្លួនដដែល ប៉ុន្តែអង្គជំនុំជម្រះមិនទាន់អាចដោះស្រាយបញ្ហានេះបាននៅឡើយទេហើយនឹងយកបញ្ហានេះទៅពិភាក្សាជាមួយផ្នែករដ្ឋបាលសាលាក្តីបន្តទៀតសំណុំរឿងសូនពីរវគ្គ2ដែលអង្គជំនុំជម្រះបានធ្វើសវនាការចាប់តាំងពីថ្ងៃទី8ខែមករាឆ្នាំ2015មានរយៈពេល216ថ្ងៃដោយបានស្ដាប់សាកសីចំនួន164អ្នកដែលម្ដងរដ្ឋភិបាលនេះ61អ្នកនិងអ្នកជំនាញ8អ្នក លើពីនេះទៀតមានសាធារណជនសរុបជិត6ម៉ឺននាក់បានចូលរួមស្ដាប់សវនាការនៅក្នុងសាលសវនាការដោយផ្ទាល់សវនាការនេះគឺទាក់ទងនឹងប្រធានបទស្ដីពីសហគមន៍ត្រាំកក់រួមទាំងមន្ទីរសន្តិសុខក្រាំងតាច័ន្ទនិងការប្រព្រឹត្តលើពុទ្ធសាសនិកជនការដ្ឋានទំនប់មួយមករានៅខេត្តកំពង់ធំការដ្ឋានសង់វិលយន្តហោះខេត្តកំពង់ឆ្នាំងការដ្ឋានទំនប់ត្រពាំងថ្មខេត្តបន្ទាយមានជ័យការប្រព្រឹត្តលើជនជាតិចាមនិងវៀតណាម មន្ទីរសន្តិសុខអូកនសែងខេត្តរតនគិរីមន្ទីរសន្តិសុខភ្នំក្រោលខេត្តមណ្ឌលគិរីនិងមន្ទីរសន្តិសុខសរ 61នៅភ្នំពេញព្រមទាំងការបោះសម្អាតផ្ទៃក្នុងការចិញ្ចបត់បញ្ជាអំពីការរៀបអាពាហ៍ពិពាហ៍ដោយបង្ខំលក្ខណៈចំនួនប្រដាប់អាវុធនិងជាចុងក្រោយជាប្រធានបទស្ដីពីទូនាទីរបស់ជនជាប់ចោតអង្គជំនុំជម្រះសាលាដំបងនៅមិនទាន់អាចកំណត់ពេលវេលាសម្រាប់ចេញសាលក្រម សំណុំរឿងសូនពីរវគ្គ2នេះបានទេបន្ទាប់ពីសវនាការនៅថ្ងៃទី5ខែមិថុនានោះខ្ញុំបាទលេងម៉ាលីអាស៊ីសេរីពីរាជធានីភ្នំពេញ បាទលោកអ្នកនាងកញ្ញាទើបតែបានស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអេស៊ីសេរីដែលរៀបចំជូនដោយខ្ញុំបាទជុនច័ន្ទបុត្រពីរដ្ឋធានីវ៉ាស៊ីនតោនការផ្សាយរបស់យើងសម្រាប់រាត្រីថ្ងៃពុធនេះចាប់តែត្រឹមនេះយើងខ្ញុំសូមជូនពរដល់លោកអ្នកនាងកញ្ញាព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបទៅនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីគ្លៀងគ្លាតឡើយ ខ្ញុំបាទជុនច័ន្ទបុត្រព្រមទាំងក្រុមការងារទាំងអស់នៃអេស៊ីសេរីសូមអរគុណនិងសូមជម្រាបលារាត្រីសួស្តី